ส่วนสวากุมสัญญาทำไมบนมาการการสรุปจุนในปฏิการปอดมีสำคัญสำหรับไงนี้บาดยุคมสมจุนในปฏิการปอดมีจิตมณีบันเทกชมบานบานบรรจัตกันลูกอุปิศเรให้บานสูนอมอมปีกิจประชุมแปะปอนตะนึงกรมคณะปะบาดประชาชนกัมพูชีบานจูบประชุมจมวยในกรมคณะปะสังกุจิตมาตัวนมเมาในยืมมันตอนดังทัตตาลัตพออย่างนั้นหลายเทปบรรทายมณีบันเทกยืมบานสูตะกันอุปิศเรให้ถ้าเป็นนี่ลูกกำปงแต่จำยกในคลำซาสำคัญแต่ประดาโดยเนี่ยนอมเปียในกิจประชุมต่อแต่มาดองเปอร์เซ็นต์บาร์ตัวบานในบาดคลำซาพื้นสดาแตงสรงแปะปอนตนึงกิจประชุมนี้เสียนซีนึงทั่วกาบสายจูนแต่การลุนเนียงส้มมิจจุมาดองเทียทากรมคณะปะกรมการเงินคณะปะประชาชนกัมพูชีมีนโดยจีบาดไอดอมปรุมสุขาไอดอมบาเซกบนฮอกไอดอมโอกมเฮียนโดยจุ่มติวกรุยสำอางโดยจุ่มติวชูบันเองแต่ไล่กรมการเงินระบบคณะปะสังกรุจิตก็มีจำนวนปรามรูปของได้นึกคือไอดอมสนชัยไอดอมยมสวรรค์ไอดอมปอลฮอมไอดอมกุยบนเรือนหนึ่งไอดอมบาดมามุนีวันบาดดังนั้นทรงคอมเพล็กบาดรงจำตามด้านในรัฐพอได้เซียนซีหนึ่งสายจุลุนเนียงในเปลือกบันติตินี้ในเปลือกได้โลกพิเศษบานตัวตู้ในคลำสาพุทธศาสนาแต่งสรงปีเนี่ยนอมปีในกิจประชุมตัวแต่มาดองแต่ไล่ยึงตลอดตะการโปรดมินเราสำคัญมือเตี้ยได้ยึงเติบแต่ตัวบานได้แปะปนตะนึงบาดในรัสเซียไงที่มาภัยคายใส่หาชนะปีปอนดับใบนี้ยุบจนต่างบุญเนี่ยเติบบานกำลังในโกบาลนอมเจงปีปนธนิเกียปริซอบรรทปีจ่ายกรอมเสืบสู้ระบบตุลาการสลาดำบงริธนิพนมปิงจ่ายกรอมเซงเนียงบานเจงเดกาสำหรับดาเลงยุบจนต่างบุญเนี่ยเอาทัดในกลายมันตีคมแข็งตัวจะเติบดาเลงแต่ยุบจนต่างบุญเนี่ยนู้เตยทัดกรองการตรวจเป็นนิดระบบตุลาการพูดคือตุลาการในรักษาบัตรจอบประกันหรืออยู่เป็นจุนต่างบุญเนี่ยนู้ปีบัตรยุ่งยุ่งเอาเปิดบัตรอุกฤษอยู่เป็นจุนต่างบุญเนี่ยได้มีนปีเนี่ยจีนิรีเตยบานจับคลุ้นการปีไงที่ดับรามใครเสียหากรอยปีปุกเกมีนกำรงจูนกาจอบหนึ่งซาดอลกองกำลังประดับอาวุธได้เตยบานดับปงรีในกรอยกาบชนอตกลมอ้อยปุกเกปรามเปิงซาบังกราบเนี่ยต่อว่าบาดบาเส้นจีมีนปฏิกรรมการลานุบาดอันนี้คือจีปอดมีนไฮโซมาเป็นจะจูนท้าบาดการดอลเลยนี่เวสโรเปได้บาดมีนการสนาสมเอาในกลายคมดาซอนตามการสนาสมระบบเมทิวีก็โดยจีกรมกรุษาระบบอยู่จนถึงบุญเนี่ยนู้ยึงตลอดตัวปอดมีนมุติยึงนิยมปีปัญหาการเสถียรในขนมปฏิกรรมจีระบบยึงวิ่งไปยุงตามสกัดจูนนำนังบันทามระบบกระสุนทุนทินตึกนังออโตนิยมบานบัญชีไอดังไฮเดซินซีบานตัวนั่นคือแปะปอนตัวนังบรรทปีการเพื่อการตามด้านบาดนังเชี่ยก่อเลยสถานภิบอากาศเทียดรุยมอกกระสุนทุนทินตึกนังออโตนิยมสมจำเรียบจูนดำนังบันทามต่อกระสุนสถาบันแปะปอนอัญญาโทแดนได้นังสาเทรณะจนเจปิเซบาดบองปอนประเจกเสกอยบานเชียบถามาดอทั้งไอที่มาเพย์คายเสียหายชนำปีปอนดับใบนี้ประปอนสัมเปตีบหนึ่งจรลงสัมเปตีบในแต่บรรโตกรบดันดับเลือดบอลพิขังจึงในประเทศไทยประเทศลาวหนึ่งประเทศเวียดนามและคณะแบบนี้หนึ่งเพื่อเอาระบายตะเพลียงในประเทศจันทร์จากกัมพูชีมีสถานภาพด้วยขังกราวบรรดาแคดจำนวนดับรวมมีนแคดกำปงชนังโปซัดบัดดมองไปเล่นบันตีมีนเจซิมเรียบกำปงทมอุดรมีนเจปริเวณหนึ่งแคดสวายเรียงหนึ่งมีนเพลียงและติดจับไปไงตีมาเพย์ดาวทั้งไอตีมาเพย์ประมุยคาใส่หาชนะปีปอนดับใบบรรดาดิจนีแคดจำนวนประมุยร่วมมีนดิจนีพนมปิงแคดกันดาลตะไคร้กำปงสปือกำปดหนึ่งแคดแคดหนึ่งมีนเพลียงทะเลติดจับไปทั้งไอตีมาเพย์ดาวทั้งไอตีมาเพย์ประมุยคาใส่หาชนะปีปอนดับใบดลายจมพัวบรรดาแคดจำนวนประมุยร่วมมีนกำปงจามกระเจสตึงไตรรัตนกิรีมันดุลกิรีปราวิฮีประเสยนุหนึ่งแคดก่อกงหนึ่งตัวระบายตะเพลียงกำรัดมาชุ่มเตอบังกูลังวิญจับไปไงตีมาเพย์ดอลบาดจับไปไงตีมาเพย์คาใส่หาชนำปีปอนดับใบต่อเตอสิ่งใดจุนนำนังโดยบานจุนในจุนขังเลือสมสาธารณะจุนจะไปเสอัญญาทอนได้อัญญาทอแดนได้หนึ่งบ้องพระองค์ประเจกสิกอเจียบจีโปดมินหนึ่งสมบังการการโยจะตกดักพัวขนมการไทยรักษาตึกตุกสำหรับบำราอ้อยกางเงี้ยบังกอบังการพอดบานยึงตลอดตัวโรปอดมินมุติได้เติบแต่ตัวบานมุนนิบันติปีโลกุนราวิชัยได้จีบเงี้ยประจำเซียนซีบายึงในริทนีพนมปิงบาแปะปนตนึงวัตมินระบบไอดอมปาชิดวงอภิบาลริทนีพนมปิงบานไอดอมปาชิดวงอภิบาลริทนีพนมปิงบานมีนประสาอ้อยดังท่า
ដល់ពេលហើយដែលចៅសង្កាត់អាជ្ញាធរព្រមទាំងប្រជាពលរដ្ឋនៅរាជធានីភ្នំពេញត្រូវចូលរួមទាំងអស់គ្នាលើកកម្ពស់សោភ័ណភាពបាទនៅតាមមូលដ្ឋានរបស់ប្រជាពលរដ្ឋរស់នៅកន្លែងនានានោះខណៈដែលរាជធានីភ្នំពេញត្រូវបានមជ្ឈដ្ឋានជាតិអន្តរជាតិចាត់ទុកជាកន្លែងដ៏សំខាន់របស់ប្រទេសកម្ពុជាជាក់ស្ដែងបញ្ហាចោតនៅតែកើតមាននៅឡើយក្នុងរាជធានីភ្នំពេញដែលរួមមានបញ្ហាសម្រាមនិងបញ្ហាប្រព័ន្ធលូជាដើមស្របពីដែលរដូវវស្សាឈានមកដល់នោះការរំដោះទឹកនៅតំបន់មួយចំនួននៅមិនទាន់ដោះស្រាយនៅឡើយការលើកឡើងរបស់ឯកឧត្តមប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញគឺធ្វើឡើងនៅក្នុងឱកាសដែលឯកឧត្តមបានជួបជាមួយនឹងចៅសង្កាត់និងអាជ្ញាធរមូលដ្ឋានទាំងអស់នៅក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះនៅសាលារាជធានីភ្នំពេញនៅក្នុងឱកាសនៃការប្រកាសបើកយុទ្ធនាការស្ដារប្រព័ន្ធលូទ្រង់ទ្រាយធំនៅសប្តាហ៍ក្រោយអាដាមប៉ាជាតិវង្សបានមានប្រសាសន៍ថាកិច្ចការទាំងនេះត្រូវតែមានការបែងចែកភារកិច្ចគ្នាទៅតាមមូលដ្ឋាននីមួយៗនិងត្រូវតែជំរុញឲ្យមានការចូលរួមពីប្រជាពលរដ្ឋផងដែរលើការស្ដារប្រព័ន្ធលូនិងបញ្ហាសម្រាមយោងតាមគេហទំព័ររបស់សាលារាជធានីភ្នំពេញដែលបានចេញផ្សាយកាលពីថ្ងៃទី14ខែសីហាឆ្នាំ2013បានឲ្យដឹងថាបើទោះបីជាយើងមានថវិកាគ្រប់គ្រាន់ក្នុងការស្ដារនិងកែលម្អប្រព័ន្ធលូក៏ដោយក៏សាលារាជធានីភ្នំពេញត្រូវចំណាយពេលវេលាប្រមាណជា8ឆ្នាំដែរដើម្បីធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធលូបង្ហូរទឹកក្នុងរាជធានីភ្នំពេញក្នុងនោះក៏ត្រូវប្រកាសដែរថាតើចំណុចណាត្រូវធ្វើមុននិងចំណុចណាត្រូវធ្វើក្រោយដើម្បីឲ្យស្របតាមស្ថានភាពជាក់ស្ដែងរីឯថវិកាសម្រាប់ការស្ថាបនាផ្លូវ50បូកនឹង50និងថវិកាជាមូលនិធិសង្កាត់ក៏ត្រូវបង្វែរមកចំណាយលើការស្ដារប្រព័ន្ធលូវិញដោយត្រូវកំណត់ឲ្យបានច្បាស់លាស់ថាតើកម្រិតលូប្រភេទណាថ្នាក់សង្កាត់ទទួលខុសត្រូវលូប្រភេទណាថ្នាក់ខណ្ឌទទួលខុសត្រូវនិងលូប្រភេទណាដែលសាលារាជធានីភ្នំពេញជាអ្នកទទួលខុសត្រូវដោយមានមន្ទីរសាធារណការនិងដឹកជញ្ជូនជាអ្នកពិនិត្យពីលក្ខណៈបច្ចេកទេសដល់ឡែកនៅរសៀលបាត់ថ្ងៃនេះដដែលគឺសាលារាជធានីភ្នំពេញសន្យាថានឹងសហការជាមួយនឹងការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាក្នុងន័យលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជានៅព្រឹកថ្ងៃនេះអាដាមបាទនៅព្រឹកថ្ងៃនេះដែរអាដាមប៉ាសជាតិវង្សអភិបាលរាជធានីភ្នំពេញបានទទួលជួបលោកស្រីវ៉ាន់ហ៊ីលីប្រធានការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារលោកស្រីវ៉ាន់ហ៊ីលីបានមានប្រសាសន៍ដឹងថាការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាគឺចង់ឲ្យមានការសហការជាមួយនឹងសាលារាជធានីភ្នំពេញលើការបង្កើនការគោរពសិទ្ធិមនុស្សនៅកម្ពុជាដែលមានចែងក្នុងច្បាប់ជាការឆ្លើយតបឯកឧត្តមប៉ាសុជាតិវង្សអភិបាលរាជធានីភ្នំពេញបានស្វាគមន៍ចំពោះវត្តមានរបស់លោកស្រីវ៉ាន់ហ៊ីលីប្រធានការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាដែលបានបំពេញបេសកកម្មនៅកម្ពុជាឯកឧត្តមប៉ាសុជាតិវង្សបានមានប្រសាសន៍បន្តថារាល់មតិយោបល់ពាក់ព័ន្ធបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្នុងនាមសាលារាជធានីភ្នំពេញនឹងបន្តទទួលយកយោបល់នេះមកពិចារណារាល់សកម្មភាពនានានៅកម្ពុជាផងដែរលោកសេងនាងកញ្ញាជាទីមេត្រីបាទព័ត៌មានសំខាន់ដែលខ្ញុំបានសរុបជូននៅពេលនេះចប់តែប៉ុណ្ណេះអរគុណលោកនាងដែលបានចំណាយពេលវេលាតាមដានទេសនាតាំងពីដើមរៀងរហូតមកហើយសូមកុំភ្លេចរងចាំតាមដានលទ្ធផលពាក់ព័ន្ធទៅនឹងកិច្ចប្រជុំរវាងក្រុមការងារគណបកប្រជាជនកម្ពុជានិងគណបកសង្គ្រោះជាតិដែលយើងនឹងធ្វើការផ្សាយជូននៅពេលដែលលទ្ធផលបានចេញជាផ្លូវការនោះបាទនៅវគ្គក្រោយសូមកុំភ្លេចតាមដានទេសនាថែមទៀតព្រឹត្តិការណ៍ព័ត៌មានជុំវិញតំបន់អាស៊ីជំនួយជូនលោកប្រាក់សម្ផស្សនៅពេលនេះខ្ញុំបាននឹងក្រុមការងារសូមអរគុណសូមគោរពលា